បនត្រីនៃពាក្យអង់គ្លេស peace ជាភាសាខ្មែរន័យទីមួយរបស់វាគឺសន្តិភាពឬក៏អវត្តមាននៃសង្គ្រាមឬក៏ភាពចម្រូងចម្រាសឬការឈ្លោះប្រកែកគ្នាឧទាហរណ៍ The country is finally at peace after decades of instability. មានន័យថាចុងបញ្ចប់ប្រទេសនឹងបានទទួលបានសន្តិភាពបន្ទាប់ពីការមានភាពមិននឹងណអស់ជាច្រើនទសវត្សរ៍ចំណែកឯន័យទី2របស់វាវិញយើងអាចប្រើពាក្យ peace ដើម្បីសំដៅលើសភាពស្ងប់ទាំងផ្លូវកាយទាំងផ្លូវចិត្តឬភាពគ្មានអ្វីរំខានឬធ្វើឲ្យទាស់ទល់ចិត្តឧទាហរណ៍ She enjoys the peace of the countryside. មានន័យថានាងរីករាយសប្បាយចិត្តឬក៏ពេញចិត្តជាមួយនឹងភាពស្ងប់ស្ងាត់នៃជនបទបើទាក់ទងទៅនឹងទំនាក់ទំនងរវាងយើងនិងអ្នកដទៃយើងអាចប្រើពាក្យ peace ដើម្បីសំដៅលើភាពត្រូវរ៉ូវគ្នាឬក៏ភាពរស់នៅជាមួយគ្នាដោយសុខដុមរមនាឧទាហរណ៍ Families should live in peace with one another. មានន័យថាគ្រួសារទាំងអស់គួរត្រូវនៅជាមួយគ្នាដោយត្រូវរ៉ូវគ្នាឬដោយសុខដុមរមនាជាមួយគ្នាបើទាក់ទងទៅនឹងជំនឿឬក៏ទស្សនវិជ្ជាយើងអាចប្រើពាក្យ peace ដូចជា inner peace ឬក៏ a sense of peace ដើម្បីសំដៅលើភាពស្ងប់ផ្លូវចិត្តដែលអ្វីមួយមិនអាចធ្វើយើងមានអារម្មណ៍ក្រោតក្រោតគ្រៀតឬក៏ងាយធ្វើយើងខឹងនោះទេដោយសារយើងស្ងប់ចិត្តហើយគិតអ្វីមួយបែបធម្មតាយើងអត់ខ្វល់ខ្វាយច្រើនមានន័យថាយើងស្ថិតក្នុងសភាពដែលស្ងប់ឧទាហរណ៍ Inner peace is more valuable than wealth. មានន័យថាភាពស្ងប់ក្នុងចិត្តឬក៏សន្តិភាពផ្នែកផ្លូវចិត្តគឺមានតម្លៃជាងទ្រព្យសម្បត្តិទៅទៀតនៅក្នុងភាសាអង់គ្លេសមានឃ្លាខ្លះៗដែលយើងយកពាក្យ peace ទៅប្រើជាមួយដូចជា make peace មានន័យថាដោះស្រាយបញ្ហាអ្វីមួយឬក៏ការឈ្លោះទាស់ទែងគ្នាមានន័យថារកសន្តិភាពនៃបញ្ហាហ្នឹងឃ្លាឃ្លាមួយទៀតគឺ keep the peace ខ្ញុំប្រើឃ្លាមួយនេះដើម្បីនិយាយថារក្សាសន្តិភាពឬក៏ជៀសវាងការប៉ះទង្គិចគ្នាឃ្លាឃ្លាមួយទៀត rest in peace នេះគឺជាឃ្លាដែលគេនិយមប្រើជាអក្សរកាត់ថា RIP ដែលជាឃ្លាដែលយើងប្រើដើម្បីនិយាយថាអឺចូលទៅកាន់សុគតិភពឬក៏ចូលទៅឲ្យបានស្ងប់នៅពេលដែលនរណាម្នាក់បានស្លាប់ឃ្លាចុងក្រោយដែលគេនិយមប្រើជាពិសេសនៅក្នុងបរិបទជំនឿឬក៏សាសនា No peace for the wicked. នេះគឺជាឃ្លាដែលយើងអាចនិយាយទៅកាន់នរណាម្នាក់ឬក៏អំពីនរណាម្នាក់ដែលតែងតែធ្វើរឿងអាក្រក់ឬរឿងមិនល្អទៅយើងប្រើឃ្លានេះដើម្បីនិយាយថាអ្នកដែលសាងបាបគឺសមនឹងទទួលបញ្ហាជានិច្ចឬក៏នឹងតែងតែមានបញ្ហាជានិច្ចមិនគួរមានអ្វីដែលល្អកើតឡើងលើគេនោះទេពាក្យអង់គ្លេសខ្លះទៀតដែលមានន័យស្តៀងនឹងពាក្យ peace ដែរដូចជា tranquility ដែលសំដៅលើភាពស្ងប់ឬក៏ភាពស្ងប់ស្ងាត់ serenity ដែលសំដៅលើភាពស្ងប់ harmony ដែលសំដៅលើភាពរស់នៅជាមួយគ្នាដោយត្រូវរ៉ូវឬក៏ដោយសុខដុមរមនា